បាទប៉ុន្មានថ្ងៃនេះឃើញល្បីបាទល្បីរឿងកុយបាទរឿងកុយបាទរឿងកុយចុះចាប់ទូរស័ព្ទដៃយករបស់ប្អូនបាទតើល្បីអារឿងហ្នឹងមួយទៀតទៅខ្ញុំថាអឺមិនបាច់សាយនិយាយរឿងព័ត៌មានហ្នឹងទេប៉ិនតើអូ Facebook ទៅឃើញបាទ TikTok វិញអូចង់ផុតទេឃើញតែពីរឿងនិយាយរឿងខាងពុំដាខាងកុយហ្នឹងចុះចាប់ទូរស័ព្ទអ្នកលក់យករបស់ប្អូនបាទអញ្ចឹងបានថាស្រុកខ្មែរយើងចេះចេញតែរឿងមួយមួយមកប្រធានបទមួយមួយមកផ្លែកផ្លែករហូតឲ្យតែរឿងអីតិចចេញមកផ្លែកផ្លែកមកទៀតហ្នឹងធ្វើអញ្ចឹងឲ្យអ្នកខាងអូខាងអ្នកធ្វើ content YouTube ផ្សេងផ្សេងកុំឲ្យគាត់ស្ងាត់អត់ការគេធ្វើបាទអត់ប្រធានបទនិយាយអញ្ចឹងចេះតែមានប្រធានបទនិយាយបន្តបន្តនិយាយរឿងកុយបាទកុយចុះចាប់ទូរស័ព្ទដៃឥឡូវបើយើងគិតតែមែនតែនទៅបងអ៊ំជាពលរដ្ឋចេះតាអូនឯងចេះរវាយបញ្ហាមកលើខាងកុយហ្នឹងហើយ MMO ហ្នឹងក៏ទម្លាក់បន្ទុកលើកុយទៀតប៉ុន្តែធ្វើយ៉ាងម៉េចបើជាទូរនីតិរបស់គាត់បាទទូរនីតិរបស់គាត់នៃខាងពុនដាណាខាងកុយបើសិនជាគាត់មិនធ្វើគាត់មានប្រមូលថាការណាបានភ្លឹងណាបានជួយរត់ព្រោះពុនដាណាហើយកុយហ្នឹងទូរនីតិរបស់គាត់គឺជាអ្នកប្រមូលលុយបាទមូលលុយឲ្យរត់ខាងវិបត្តិបាទបើកកុយអត់មកធ្វើការអត់ប្រមូលលុយឲ្យរត់ខាងវិបត្តិបានចូលថាបាទយើងមានថាពីការពីណាណាដើម្បីបើកប្រាក់ពីគាត់ទៅដល់មន្ត្រីរាជការអញ្ចឹងអាការដែលគាត់ធ្វើនឹងអត់ខុសទេគាត់ធ្វើនឹងខុសទេចុះបងប្អូនជាពលរដ្ឋលក់វិញណែអ្នកលក់ដូរនៅក្នុងហាងដែលគាត់ប្រមូលទៅហ្នឹងហើយតែគាត់អូចអែហ្នឹងគាត់លក់ហ្នឹងខុសដែរទេបានគេមកប្រមូលរបស់គាត់គាត់អ្នកខ្លះក៏មិនថាថាគាត់ខុសអីណែបងប្អូនជាពលរដ្ឋអាជីវកម្មអ្នកលក់ហ្នឹងបាទចាស់ទៅមកគាត់ថាគាត់ខុសអីបានមកប្រមូលរបស់គាត់បើយើងមើលតើគាត់អត់ខុសអីទេអត់ខុសដូចគ្នាកុយក៏អត់ខុសអ្នកលក់ក៏អត់ខុសដែរបើកុយក៏ធ្វើតាមទូរទស្សន៍របស់គាត់ប្រមូលចឹងហើយតែតែអ្នកលក់អ្នកលក់ធម្មតាគាត់បើតូបលក់គាត់មិនទៅតែផលិតផលគេមកលក់ទៅលើផលិតផលគេក្រុមហ៊ុនគេមកលក់គាត់មានខុសណាអញ្ចឹងគ្រាន់តែវាមិនគួរធ្វើក្រួយណាណាគ្រាន់តែមិនគួរធ្វើខ្ញុំនិយាយបន្តិចទៅបងប្អូនត្រូវដឹងថាទូរស័ព្ទរបស់ប្រើប្រាស់ផ្សេងផ្សេងដែលចូលមកដល់ក្នុងស្រុកខ្មែរយើងនេះដែលជួបដល់ស្រុកខ្មែរយើងនេះ
វាមកតាមណាសួរថាវាមកតាមណាសួរចេះវាមកតាមណាហេតុអីបានមិនប្រមូលពន្ធទៅហើយចាំបាច់មកដើរប្រមូលពីកូនច្រែងទៅវិញឥឡូវសួរទៅខាងកយវិញតើការប្រមូលពន្ធពីអ្នកលក់តូចតូចហ្នឹងនឹងការពីប្រមូលពន្ធអ្នកនាំចូលតើមួយណាវាស្រួលជាងបាទមួយណាវាស្រួលជាងបើការប្រមូលពន្ធពីកូនច្រែងយើងនិយាយចាស់ចាស់អ្នកលក់រាយបាទការប្រមូលពន្ធពីអ្នកលក់រាយតាមតូបនីមួយនីមួយនៅរាប់រយរាប់ពាន់កន្លែងក្នុងប្រទេសហ្នឹងវាស្រួលជាងប្រមូលពន្ធពីអ្នកនាំចូលពីក្រុមហ៊ុនដែលនាំចូលបងខាងពន្ធដាក់បងខាងកុយបងបន្តប្រមូលអញ្ចឹងទៀតទៅឲ្យតែមានកន្លែងណាលក់ទូរស័ព្ទលក់របស់របរផ្សេងផ្សេងមើលតាមតំណងមិនទាន់បងពន្ធដឹងតាមមិនទាន់បងពន្ធដើរប្រមូលអញ្ចឹងទៀតទៅស្រួលជាងបើតាមខ្ញុំនិយាយគិតណាខ្ញុំថាអាការប្រមូលពន្ធពីអ្នកលក់រាយនេះអាតូបតូចតូចហ្នឹងវាស្មើអ្នកលក់រាយទៅហើយគាត់លក់រាយបើគាត់ទៅលើកទូរស័ព្ទដុំពីគេមកគាត់កាត់ដុំពីគេមកណាហាងខ្លះហាងទូរស័ព្ទខ្លះគាត់កាត់50គ្រឿងខ្លះ100គ្រឿងខ្លះ200គ្រឿង300គ្រឿងអញ្ចឹងទៅគាត់លើកដុំពីគេពីក្រុមហ៊ុនភុំមកយកមកលក់រាយឲ្យអ្នកប្រើប្រាស់មួយមួយមួយហ្នឹងគាត់ទិញមកអ្នកអាតូបខ្លះគាត់ទិញមក50 60 100គ្រឿងអញ្ចឹងទៅគាត់លក់ចេញម្ដងមួយម្ដងមួយគាត់លក់រាយបាទបើយើងគិតអមែនទេទៅខាងពុនដាខាងកោយក៏មិនគួរទៅប្រមូលពុនពីទៅពីអ្នកលក់រាយដែរវាអត់មិនដឹងទេទៅធ្វើអញ្ចឹងទៅមិនកើតវាអត់ងាយស្រួលទេបើអញ្ចឹងដែរសួរមកប្រទេសកម្ពុជាហាងលក់ទូរស័ព្ទច្រើនណាហាងលក់ទូរស័ព្ទច្រើនណាមិនមានតែត្បូងមួយនឹងទេច្រើនណាកន្លែងខ្លះ100 200គ្រឿងដែរតាម៉ូតូ200 300 400គ្រឿងដែរទៅសួរដឹងហើយទៅសួរគាត់វិញទៅសួរម្ចាស់ហាងហ្នឹងវិញថាទូរស័ព្ទហ្នឹងបងពុននៅទៅសួរគាត់នោះគាត់ដឹងអត់ពុនថ្ងៃចង់និយាយសំដៅទៅលើពុនអីពុនមានច្រើនណាបងពុនច្រើនពុនហ្នឹងពាក់តងទៅលើទូរស័ព្ទហ្នឹងទៅលើពុននាំចូលពុនអីណាបើពុននាំចូលបើពុននាំចូលមកលក់ហ្នឹងណាអត់ទៅសួរគាត់នៅអត់ទៅសួរគាត់នឹងតូបទេព្រោះគាត់នឹងទៅកាត់ទូរស័ព្ទនឹងពីកុំធំខ្ញុំលក់អញ្ចឹងទូរស័ព្ទមានម៉ាកអីខ្លះទៅមើលម៉ាក Vivo ម៉ាក Oppo ក៏បាត់ Vivo Oppo Huawei Samsung ក្រុមហ៊ុនណា Samsung នឹងក្រុមហ៊ុនណានាំចូល Oppo Vivo Huawei ហ្នឹងទៅមើលក្រុមហ៊ុនបងប្អូនអត់អើយបងប្អូនមិនមកចូលអញ្ចឹងទេណាមួយហើយមួយទៀតក៏មើលទៀតថាម្ចាស់តូបហ្នឹងកាត់ទូរស័ព្ទពីណាមកពីក្រុមហ៊ុនណាមកបើមិនយកពីក្រុមហ៊ុនក្នុងស្រុកទេបើអ្នកទូរស័ព្ទហ្នឹងមិនយកពីក្រុមហ៊ុនក្នុងស្រុកទេយកពីក្រៅគាត់ប្រម៉ង់មកខ្លួនឯងមិនយ៉ាងឯងប្រម៉ង់មកខ្លួនឯងគាត់ប្រម៉ង់តាមណាបាទតាមណាក៏មិនគេចផុតពីបើកំងមកវិក្រៅណាបើគាត់កំងខ្លួនឯងមកវិក្រៅតាមស្អីលើតាមអីគាត់កំងយំលក់គាត់កំងមកគាត់កំងមកវិក្រៅកំងមកតិចតិចណាកំងមកពីណាអាលីបាបាអាម៉ាសូនណាបាទគាត់កំងពីក្រៅខ្លួនឯងពីណាមិនដឹងទេតែសួយមានគួយនឹងចាំនឹងអត់មានគួយនឹងចាំនឹងអត់
ធម្មតាអីវ៉ាន់មួយចំនួនដែលគាត់កំងមកដាក់លោកខេសិនទៅកម្ពុជាយើងប្រកាសជាទឹកជិះតយោនៅប្រសិនីយ៉ៃតែឡើងទូរគមនាគមន៍បើមកដល់នឹងហើយកុយឆែកគុណអត់បានទៀតមិនដឹងធ្វើម៉េចទេមិនដឹងធ្វើម៉េចទេចាហើយអាពាក្យគេនិយាយថាអឺអាពាក្យគេនិយាយថាទំនិញកិច្ចពុនកិច្ចពុនហ្នឹងអ្នកលក់អ្នកប្រើមិនទៅនិយាយទេច្រើនតែខាងទីខាងដាក់លើមកវិញកយវិញទេចាប់ចុះចាប់ទំនិញកិច្ចពុនអេហេតុអីមិនឲ្យគេកិច្ចរួចខ្ញុំសួរហេតុអីមិនហើយឲ្យគេចូលមកគេរួចមកមកមកដើរចាប់ពេញក្នុងហ្នឹងដល់ឃើញបើកាចាប់ចឹងហ៎ឥឡូវនេះនឹងបងពូនអត់នេះនឹងនឹងទីបងពូនអត់ហ្នឹងអត់ហ្នឹងទេណាទេម៉េចអត់ដឹងតែទីបងពូនបងឥឡូវចូលនេះទៅហេងចូលបងពូននេះអលឡនៅមានទៀតចុះនៅមានស្អីចុះនេះបានហើយគុំបាទអានេះអឺឃើញច្រើនចឹងបងប្អូនខ្ញុំគិតថាខ្ញុំប្រើនេះឯងនេះខ្ញុំអត់ប្រើនេះឯងច្រើនទេបោះខ្ញុំតែ2បោះខ្ញុំតែ2ទេតែនៅមានច្រើនគ្រឿងអាចច្រើនគ្រឿងនេះមកច្រើននេះមកបាន3 7 8គ្រឿងច្រើនចឹងមិនព្រមនេះឯងទេខ្ញុំបោះខ្ញុំបោះខ្ញុំបោះខ្ញុំតែ2នេះទេនេះបោះខ្ញុំតែ2នេះទេហើយនេះមួយទៀតបោះ3 4គ្រឿងនេះបោះនេះបោះសមាជិកបោះអឺអ្នកយកព័ត៌មានដែលយើងត្រូវភ្ជាប់ឲ្យគាត់ឲ្យគាត់ដើម្បីគាត់ចុះយកព័ត៌មាននោះយើងស្រួលទៅអ្នកតំណងជាមួយគាត់ណានឹងបោះបងមានទេយកតែ2ខ្ញុំយកមកចឹងខ្ញុំមកប្រែនេះប្រើអីតែឯងយកសម្បើមដៃនេះចឹងណាបាទតោះឥឡូវយកនេះទុកវិញយើងអង្គុយម្ដងទៀតបន្តរឿងបន្តិចអឺមកសើមិញបាក់ Facebook ឃើញគេមិន2នាក់ខ្ញុំចូលឥឡូវចុះតែមិនស្ងាត់ទេដល់គាត់និយាយព័ត៌មានគាត់អីថោះចឹងឥឡូវគេល្បីកុយបាននិយាយទីហើយណាមិននិយាយទេតែរវល់អាគេនិយាយសិនតែចាំនិយាយតាមក្រោយក៏វាមិនហោះពេលដែរព្រោះអានេះវាមិនមែនជាលក្ខណៈព័ត៌មានទាន់ហេតុការណ៍ស្អីទេវាខ្ល้ายទៅជាប្រធានបទទៅវិញទៅហើយព្រោះ MMO ក៏ចេញអីចេញចឹងនោះបាទអញ្ចឹងបើវាជាប្រធានបទទេមុនគេក្បាក់ក្រោយគេក្បាក់ថាអីនេះក្រោយគេហិតដល់អអឺនិយាយបន្តទៀតណារឿងកយបើសិនជាដើរមកប្រមូលអាបងពុនបងពុនអញ្ចឹងណាខ្ញុំគិតថាអន់ខ្ញុំគិតថាអន់ណាអញ្ចឹងបើអន់អញ្ចឹងបើអន់អញ្ចឹងតើមានសមត្ថភាពឯណាទៅប្រមូលពុនឲ្យរត់ណាបើអន់អញ្ចឹងមានសមត្ថភាពណាទៅប្រមូលពុនឲ្យរត់ឲ្យគេនាំចូលភ្លុកទៅភ្លុកដេកបានហើយគេពុនបានហ
ទូរស័ព្ទចូលទៅថាអានោះរបស់គិចពុនអើមកតាមណាគិចពុនបានឥឡូវម្ចាស់តូបហ្នឹងគាត់លក់ទូរស័ព្ទហើយថាទូរស័ព្ទគាត់គិចពុនសួរគាត់ទៅយកពីណាមកហើយគាត់មកគិចពុនបានគាត់ទៅយកពីក្រុមហ៊ុនគេធំចាក់ក្រុមហ៊ុននឹងយកពីណាមកអើគិចពុនបានហេព្រមតែទៅធំហ៎ដឹងចូលតាមណាពីចូលតាមថៃតាមឡាវតាមវៀតណាមមិនដឹងចូលមកតាមសមុទ្រក៏មិនដឹងវាអាចទៅឈរមើលនឹងចូលមកតាមណាវាធំអើបើថាធំវាអាចចូលតាមស្រុកចូលតាមព្រៃតាមអីតាមសមុទ្រអីចឹងទៅបើតាមស្រុកចូលតាមកំពង់ផែតាមស្រុកទៅអាហ្នឹងយើងប្រមូលពន្ធបានចូលចូលមកតាមផ្សេងទៅប្រមូលបានហីបើថាអញ្ចឹងបើថាហ្នឹងក៏វាសំហេតុផលមួយដែរប៉ុន្តែអារឿងទូរស័ព្ទរឿងរបស់អីអស់ហ្នឹងខ្ញុំថាដូចជាមិនមកតាមអស់ហ្នឹងទេអត់វាដូចជាមិនមកតាមហ្នឹងខ្ញុំជឿបាទអានេះគេមានតូបគេលក់ត្រឹមត្រូវទៅគេកំងតពីគ្នាមកទៀតអញ្ចឹងគេសែមកតាមស្រុកអាទំនិញគេប្រេនប្រេនហ្នឹងទំនិញគេប្រេនប្រេនណាអាគិចពុនទេគេមកតាមស្រុកត្រឹមត្រូវហើយអាគិចពុនហ្នឹងបានយ៉ាងច្រើនមួយមួយចូលតាមណាតាមនៃមួយមួយទេអឺបានតែបន្លែបានតែត្រីសាច់អីដឹកពីវៀតណាមដឹកពីថៃមកតាមត្រករបៀងអីជួនកាលតាមអីទេមកណាបើមិនចឹងទេតាមភ្ញៀវគេមកលេងអីផ្ញើបងហ្នឹងបានបានអញ្ចឹងគ្រឿងពីរគ្រឿងហ្នឹងគេដែលឲ្យយកនោះអញ្ចឹងអត់ទេវាមិនដែរណារាប់រយរាប់ពាន់គ្រឿងគ្រប់តូបអត់មានបងពុនឲ្យឲ្យគិតពុនរួចទេអញ្ចឹងបើសិនបដោយឲ្យគិតពុនរួចគ្រប់តាមុខអញ្ចឹងគេចាប់ណែដែលចាប់ថារបស់គិតពុនអញ្ចឹងឲ្យគិតពុនគ្រប់តាមុខអញ្ចឹងរួចគ្រប់មុខអញ្ចឹងអញ្ចឹងបាច់ឯងឆ្នាំក្រោយទៀតរដ្ឋាភិបាលអត់មានលុយអត់មានលុយបើកប្រាក់បិវត្តឲ្យមន្ត្រីរាជការឲ្យមិនអញ្ចឹងឯងឲ្យតាបដោយឲ្យគិតពុនរួចអញ្ចឹងទៅអញ្ចឹងនិយាយត្រង់ចំណុចនេះចង់ឲ្យខាងពុនណាពង្រឹងទៅលើគុណភាពប្រមូលពុនបន្តិចដាក់ពង្រឹងលើគុណភាពប្រមូលពុនបន្តិចព្រោះពុនណាទូទីសំខាន់ណាបើពុនណាប្រមូលពុនបានទេឲ្យគេកិច្ចពុនរួចរហូតចេះរត់គ្មានចំណូលទេហើយមានស្អីបើប្រាក់ខែប្រាក់និវត្តដល់មន្ត្រីរាជការអញ្ចឹងណាអញ្ចឹងគំប្រមូលពីតាមកញ្ច្រែងគេលក់តាមតូបគេលក់អញ្ចឹងវាមើលទៅវាដូចជាមិនកំហើយវាប៉ះពាល់ទៅដល់អារម្មណ៍អ្នកលក់ដែរមួយហើយវាប៉ះពាល់ទៅដល់អារម្មណ៍របស់អ្នកប្រើអ្នកលក់របស់ដល់ប្រជាពលរដ្ឋមួយទាំងមូលហើយវាបង្ហាញឲ្យឃើញនៅភាពអសមត្ថភាពរបស់មន្ត្រីពន្ធដារអញ្ចឹងបងបងខាងពន្ធដារបងបងគិតមើលហ្នឹងកាលណាដែលយើងមិនប្រមូលពន្ធឲ្យបានឲ្យអ្នកនាំចូលរួចពន្ធហើយយើងក៏ដើរប្រមូលពីកូនច្រែងទៅវិញអាហ្នឹងវាបង្ហាញឲ្យឃើញភាពទុនខ្សោយដែលបង្ហាញឲ្យឃើញភាពទុនខ្សោយនៃអ្នកប្រមូលពន្ធហើយនៃអង្គភាពពន្ធបង្ហាញឲ្យឃើញភាពអន់ភាពទុនខ្សោយនិងអសមត្ថភាពរបស់មន្ត្រីពន្ធដែរដែលប្រមូលពន្ធមិនបាន
ឲ្យគេរួចពុនគ្រប់កន្លែងតើខ្ញុំថាចឹងដោយសារអីដោយសាររបស់នេះរួចរបស់នេះកិច្ចពុនរបស់នោះកិច្ចពុនរបស់នេះកិច្ចពុនម៉ូតូកិច្ចពុនឡានកិច្ចពុនទូរស័ព្ទដៃកិច្ចពុនស្អីក៏កិច្ចពុនហើយចុះឲ្យគេកិច្ចពុនបានហើយមន្ត្រីពុនដែររាប់រយរាប់ពាន់អ្នកហ្នឹងធ្វើស្អីគេអត់មានសមត្ថភាពប្រមូលទេអាម៉េចឲ្យគេកិច្ចពុនបានហ្នឹងនិយាយចំណុចហ្នឹងកាលណាយើងទៅប្រមូលពីកន្លែងហាងចឹងចឹងឲ្យគេមើលមកថាយើងអន់ថាយើងអន់ដោយថាយើងប្រមូលពុនពីអ្នកពីអ្នកនាំចូលធំធំអត់បានមកប្រមូលបានតែដូចម្ចែងបាទតែរស់ចាប់បានចាប់បានតែហើយចំណាចឹងអឹមទៅព្រឹកឡើងវិញអាចចំណុចនោះបាទព្រោះយើងដើរប្រមូលអត់បានផងប្រមូលពុនអត់បានផងហើយមកឥឡូវមកដល់តូបនឹងមួយប្រមូលទៅបងពុនណាកុយប្រមូលទៅបងពុនហើយខ្ញុំសួរតែចំហេតុតែតូបនឹងមួយចុះអាតូបផ្សេងផ្សេងរាប់ពាន់តូបទៀតដែលទៅកាត់ពីគេមកដែរនៅណាខ្លះទៅនោះចឹងដើរធ្វើជិបចប់ជិបចប់ជិបចប់តិចតិចចឹងទៅអាណាដែលនាំមករាប់រយរាប់ពាន់រាប់ម៉ឺនគ្រឿងនោះទៅប្រមូលឬមួយក៏ទូរស័ព្ទខ្លះដែលក្នុងតូបនោះវាមានខ្លះគេបងពុនហើយខ្លះនៅដែរអូគាត់មិនប្រមូលមកមកកន្លែងនេះជួនកាលមកតូបគាត់នឹងលក់ហ្នឹងជួនកាលគាត់មិនប្រមូលមកមកកន្លែងគាត់មិនលើកមកមកប្រមូលនេះក្រុមហ៊ុនខ្លះគេបងពុនហើយទៅចឹងវាមានហើយខ្លះនៅខ្លះទៀតអញ្ចឹងទេយើងមិនអាចទូរស័ព្ទមកគ្រឿងបងពុនពីរដងទេតើតូបអ្នកនាំចូលមិនបានបងពុនទៅមកអ្នកលក់បងពុនអាហ្នឹងអ្នកលក់រីអ្នកលក់រីអ្នកបងពុនមិនមែនតែបងពុនចឹងទេពុនផ្សេងទៀតពុនមានប្រភេទពុនអ្នកពុននាំចូលផ្សេងពុនលើប្រាក់ចំណូលផ្សេងពុនអីផ្សេងទៀតបាទអញ្ចឹងអាកន្លែងហ្នឹងសុំដំណងពោចុះខ្ញុំដំណងពោចុះថាខាងបងបងខាងមន្ត្រីពុនដាសុំមេតាពង្រឹងបាទពង្រឹងពុនតិចទៅពង្រឹងផ្នែកខាងប្រមូលពុនតិចទៅបាទមិនអញ្ចឹងទេធ្វើឲ្យបងប្អូនជាពលរដ្ឋគាត់មើលមកគាត់ថាយើងអត់មានសមត្ថភាពប្រមូលពុនជូនរដ្ឋយើងខ្វះសមត្ថភាពហើយបានចង់មកដើរប្រមូលតាមតូបតូចៗវិញហើយព្រោះអាពុនអាក្រុមហ៊ុនធំអត់ប្រមូលបានអញ្ចឹងណានឹងមួយហើយមួយទៀតកុំឲ្យគេវាយម្លាយថាយើងពុករលួយហូពិតប្រកបណាមហាជនដែលគាត់វាយតម្លៃពុតគឺគាត់ថាពុនណាស់អត់ដើរប្រមូលពុនពីអ្នកនាំចូលពីអ្នកនាំចូលក្រុមហ៊ុនធំធំអត់បានបានដែរដើរប្រមូលពុនកន្លែងហ្នឹងតូចតូចនេះគេថាយើងអត់បានឃើញមហាជនគេថាយើងអត់កន្លែងនឹងមួយបាទទី2គេថាយើងពុករលួយបានប្រមូលពុនបានបើមិនពុករលួយពុយប្រមូលបានដែរគេចោតពីចំណុចហ្នឹងអញ្ចឹងហើយសូមខាងពុនដាពង្រឹងទៅអាប្រមូលពុនហ្នឹងកុំឲ្យគេរួចមើលកុំឲ្យគេរួចមួយមើលឲ្យវាលយវិញមើលបើប្រមូលពុនកុំឲ្យគេរួចណាសេដ្ឋកិច្ចវាឡើងឯងរត់ថាបានយើងអត់មានទៅលុយគេទេខ្ញុំជឿបាទធ្វើឲ្យវាខ្លាំងតិចមើលដល់ពេលយើងប្រមូលតាអាកូនវិស័យតូចតូចມັນអ្នកមហាជនគាត់មិនប្រមាណហើយចូលមើលប្រមាណគ្រប់ពេក YouTube គ្រប់បណ្ដាញសង្គមនេះតែស្អងទៀតចូលមើលប្រមាណគេមិនថាម៉េចខ្លះគេអត់ដែរប្រមាណល្អមួយពីរមន្ត្រីពន្ធដារទេ
យកដែរក៏មិនល្អវិញតែមិនដែរអញ្ចឹងត្រង់ចំណុចនេះធ្វើឲ្យគេវាយតម្លៃថាយើងអន់ថាយើងពុករលួយហើយបានបងបងបងពុនដាងត្រូវតែពង្រឹងលើគុណភាពប្រមូលពុនឲ្យបានកុំឲ្យរួចពុនមកមកពីបងមកពីជើងមកពីលិចអាមកពីលើប្រមូលមកអាមកពីលើវាស្រួលស្រួលប្រមូលជាងគេបាទវាចុះណាក្រៅពីបោចតុងហ្នឹងហើយមកនេះតែចេញមកមកប្រិយនេះមកបាទតែអាមកពីបងមកជើងមកលិចកើតមើលមិនទេអូបាទប្រមូលផងហើយបើថាមកតាមភៀវមួយមួយគាត់ព្រើទៅមួយអីណាមតើខ្ញុំខ្ញុំសប្បាយចិត្តណាក្នុងការបងពុនខ្ញុំចង់បងពុនវាអត់បងអស់ច្រើននេះរបស់របស់ដែលខ្ញុំប្រើប្រាស់ឲ្យថាខ្ញុំតែងខ្ញុំចង់បងពុនឡានជីបងពុនផ្ទះនៅបងពុនដីបងពុនស្អីក៏ដោយគឺឲ្យតែជាប់ពុនគឺខ្ញុំសប្បាយចិត្តនៅក្នុងការបងពុនខ្ញុំចង់បងពុនបាទដើម្បីឲ្យយើងលក្ខណៈជាប្រជាពលរដ្ឋដែលដែលអមរੂណាពេញសិទ្ធអញ្ចឹងមកបាទអីរឿងកិច្ចពុនគ្មានចង់ទេតែអ្នកផ្សេងអ្នកផ្សេងដែលរឿងអ្នកនាំចូលធំធំខ្ញុំអត់ដឹងទេព្រោះឬគាត់និយាយថាអត់បងពុន100អាបងពុន200មិនអីអាបងពុន200មិនទេហើយឡានអីក៏លឺធ្លាប់លឺគេនិយាយឡានឡោដូចគេនិយាយគេថាអាបងពុនបងពុនហ្នឹង 30,000 ជាងអាហ្នឹងបងពុនហើយណានាំចូលពុនត្រឹមត្រូវហើយឡាគិចពុនណាគិចពុនតម្លៃ 10,000 ក្រាស់ទេចំ 20,000 ទេ 10,000 ជាងទេអញ្ចឹងឲ្យខុសគ្នាពាក់កណ្ដាលអីចឹងទៅហើយដល់ហើយខ្ញុំញាក់ឡានព្រឹងតែជួយឡានទៅប៉ុណ្ណាណៃមកតាមណាវិញឡាននេះដូចអត់ដែលមកពីតាមកប៉ាល់ហោះទេអញ្ចឹងអត់ប្រាទេវាមកមកតាមតែកំពង់ផែហ្នឹងហើយមកគិចពុនបានព្រោះឆ្ងល់មកតាមណាអញ្ចឹងណាអូចាក់អីណាខុសត្រកអីអត់ដឹងទេតែដូចច្រើនម៉េចណាអញ្ចឹងកុំឲ្យមានអញ្ចឹងទៀតមើលសម័យនេះហើយហើយជាជនយើងក៏គាត់ស្ម័គ្រចិត្តនឹងការបងពុននេះឲ្យតែច្បាស់លាស់អញ្ចឹងណាហើយឥឡូវគាត់ក៏មិនសូវទៅនាំចូលឡានគិចពុនដែរដោយសារមានក្រុមហ៊ុនជាច្រើនមកដំឡើងរថយន្តរបស់ខ្មែរអញ្ចឹងវាធូរថ្លៃកាលណាដំឡើងនោះនឹងវាចំណេញអីទី1ចំណេញការដឹកជញ្ជូនទី2ចំណេញពន្ធរងចូលអញ្ចឹងវាធូរថ្លៃអញ្ចឹងឯងបានឡានឃើញដំឡើងថ្មីថ្មីរបស់ខ្មែរមានប្រកាសលក់តម្លៃ 19,999 22,000ជាងអីមានលក់ជិះទិញបានថ្មីថ្មីចាស់នេះតែបើសិនជាមិនដំឡើងរបស់ខ្មែរទេសេរីនឹងថ្មីថ្មីអញ្ចឹងបងប្អូននាំចូលពីក្រៅបងប្អូនហើយបើមិនក្រៅ40,000ជាងទេបងប្អូនជិះអត់បានទេអញ្ចឹងណាអញ្ចឹងហើយបានថាតិចទៀតខ្មែរខ្មែរយើងក៏កាត់បន្ថយដែរការនាំចូលអតិថិជនហ្នឹងដោយពេលយើងយល់ច្បាស់ដល់អ្នកគ្នាទៅបាទអញ្ចឹងអរគុណច្រើនហើយជាទីបញ្ចប់នៃវីដេអូនេះសូមខន្តីភិទោសផងរាល់កំហុសខុសគងទាំងឡាយដែលកើតដោយកំហុសអចេតនារបស់ខ្ញុំព្រោះការនិយាយខ្ញុំមិនដែលបានព្រៀងទុកទេហើយក៏ខ្ញុំនិយាយអ្វីតាមមើលឃើញទេហើយនិយាយនឹងតែចង់ឲ្យល្អទាំងអស់គ្នាទេបាទចង់ទាំងអ្នកលក់ឲ្យចេះគោរពច្បាប់នាំចូលបងពុនបងអីត្រឹមត្រូវអញ្ចឹងណាហើយខាងពុនដាឲ្យចង់ឲ្យពង្រឹងគុណភាពចង់ពីនេះខ្ញុំចង់បានពីទី1ចង់ណែខាងអ្នកលក់ឲ្យពង្រឹងគុណភាពបាទនាំចូលនឹងចេះបងពុនបងអីត្រឹមត្រូវក្នុងពីពុនហើយទី2ខាងពុនដាប្រមូលពុនឲ្យបានគ្រប់បាទកុំឲ្យគេរួចពុនទៀតហើយកុំដើរប្រមូលតាមពុនច្រែងអញ្ចឹងអា
គេយកទៅប្រើហើយបាយគេដាំស្អិនហើយទៅឲ្យគេបំពុនមិនកើតបំពុនអង្ករហើយគេដឹកមកខាងនេះហ្នឹងអញ្ចឹងចង់និយាយអញ្ចឹងហើយអាអ្នកលក់ហើយគាត់លក់ហើយតាមតូបហើយគាត់លក់ទៅបើយើងចាប់មិនបានអីអញ្ចឹងពង្រឹងតែអានាំចូលឲ្យបានទៅបានហើយខ្ញុំសូមចាប់គាត់អញ្ចឹងទៅដល់ហើយសូមប៉ុណ្ណឹងត្រឹមប៉ុណ្ណេះសូមអរគុណច្រើនសម្រាប់ការតាមដានទស្សនា